សួស្តីបងប្អូនថ្ងៃនេះខ្ញុំជួបក្តារពាក្យទី7រៀនភាសាកូរ៉េដោយខ្លួនឯងដូចតទៅខ្ញុំជួបពាក្យដំបូងគឺពាក្យទី1គឺឆេគឺអ៊ីតាឆេគឺអ៊ីតាមានថាអានសៀវភៅឆេគឺអ៊ីតាអានសៀវភៅពាក្យបន្ទាប់យ៉ងវ៉ារឺលផូដាយ៉ងវ៉ារឺលផូដាមើលរឿងមើលរឿងឬក៏មើលកុនយ៉ងវ៉ារឺលផូដាមើលរឿងមើលកុនអ៊ឹមស៊ីគឺម៉ាន់ធឺដាអ៊ឹមស៊ីគឺម៉ាន់ធឺដាប្រែថាធ្វើម្ហូបអាហារអ៊ឹមស៊ីគឺម៉ាន់ធឺដាធ្វើម្ហូបអាហារពីបន្ទាប់ហាន់គុកក៏រឺគុងហ្វូហាដាហាន់គុកកូរ៉េគុងហ្វូហាដាប្រែថារៀនភាសាកូរ៉េពីបន្ទាប់នេះគឺសាន់ឆេកហាដាសាន់ឆេកហាដាគឺដើរកំសាន្តសាន់ឆេកហាដាដើរកំសាន្តស៊ូភីងហាដាស៊ូភីងហាដាប្រែថាដើរផ្សារស៊ូភីងហាដាដើរផ្សារឈិនគូរឺម៉ាន់ណាដាឈិនគូរឺម៉ាន់ណាដាប្រែថាជួបមិត្តភ័ក្តិឈិនគូរឺម៉ាន់ណាដាជួបមិត្តភ័ក្តិសាខ្វាសាខ្វាផ្លែប៉មអូរេនជីអូរេនជីផ្លែក្រូចអូរេនជីផ្លែក្រូចផូដូផូដូគំពាំងបាយជូរផូដូទំពាំងបាយជូរផូដូផូដូទំពាំងបាយជូរស៊ូផាក់ស៊ូផាក់ស៊ូផាក់អូឡាក់ស៊ូផាក់អូឡាក់ឈូកូឡេតឈូកូឡេតឈូកូឡេតគឺស្ករសូកូឡាឈូកូឡេតឈូកូឡេតស្ករសូកូឡាពីបន្ទាប់នេះមូលមូលមូលប្រែថាទឹកស៊ូស៊ូឈូស៊ឺឈូស៊ឺទឹកផ្លែឈើឈូស៊ឺឈូស៊ឺទឹកផ្លែឈើអ៊ូយូអ៊ូយូទឹកដោះគោអ៊ូយូអ៊ូយូទឹកដោះគោផាំងប៉ាំងប៉ាំងហ្នឹងគឺនំប៉ាំងរាមញ្ញនរាមញ្ញនគឺមីរាមញ្ញននេះខ្វាចាខ្វាចាគឺនំខ្វាចាខ្វាចានំអាយអ៊ីស៊ឺគ្រីមអាយអ៊ីស៊ឺគ្រីមអាយអ៊ីស៊ឺគ្រីមប្រែថាក្រែមធូនធូនគឺធូនធូនហើយនឹងសានគឹមសានគឹមតសុតធូងឆន់ធូងឆន់ប្រកាសស៊ីភេស៊ីភេក្តាប្រាស៊ីនយ៉ងកាឌឺស៊ីនយ៉ងកាឌឺប្រែថាកាតស៊ីនយ៉ងកាឌឺប្រែថាកាតខាប់ខាប់តម្លៃខាខ្យកខាខ្យកគឺតម្លៃខាប់ខាប់តម្លៃខាខ្យកខាខ្យកគឺតម្លៃសូមអានម្ដងទៀតឆេគឺអ៊ីតាឆេគឺតាគឺអានសៀវភៅយ៉ងហ្វារឺផូដាយ៉ងហ្វារឺផូដាប្រែថាមើលរឿងមើលរឿងអ៊ឹមស៊ីគឺម៉ាន់ធឺដាអ៊ឹមស៊ីគឺម៉ាន់ធឺដាធ្វើម្ហូបហាន់គុកក៏រឺខុងភូហាដាហាន់គុកកូរ៉េគុងពូដាសិក្សាភាសាកូរ៉េសាន់ឆេកហាដាសាន់ឆេកហាដាដើរកំសាន្តស៊ូភីងហាដាស៊ូភីងហាដាដើរផ្សារស៊ីនគូម៉ាន់ណាដាស៊ីនគូម៉ាន់ណាដាប្រែថាជួបមិត្តភ័ក្តិសាខ្វាសាខ្វាផ្លែប៉មអូរេនជីអូរេនជីប្រែថាក្រូចផូដូផូដូទំពាំងម្ជូរស៊ូផាក់ស៊ូផាក់នោះប្រែថាអូឡាក់ស៊ូផាក់អូឡាក់
Holak. Chocolate prata store chocolate sô cô la mùi prata tật mùi tật chú sư prata tật platter u yu tật đọc cố phăng nùng pắng ram nhọn mí khoa chá nung cẩn chóp ai y sư gram ní cứ khá rèm thôn trả sất cứ chọn cường trả sất thôn chọn trả cạ chi phê ní cả đá prá xin dùng cả đứa cạt ân tiến cạt thần nghề kia khắp đồng lái đứa khắp chọc cứ đóng lại.